អល់ឡោះស៊ុបហានវតាឡាបានសួរទៅចំពោះម៉ាយ៉ាត់ថាអោម៉ាយ៉ាត់អោយ៉ាណាហ្សាបើសិនជាគេឲ្យពេលវេលាឯងទៅលើអាឡាំឌុនយ៉ាវិញតើឯងចង់ធ្វើអ្វីជាងគេពួកគេក៏បានឆ្លើយតបទៅវិញថាឡូឡាអខរតានីអ៊ីឡាអាជលិនការីបបើសិនជាឯងឲ្យយើងវិលត្រឡប់ទៅរកឌុនយ៉ាវិញក្នុងពេលដែលខ្លីហ្វាអសដកមកយើងចង់សិដកោះ វ៉ាអគុំមីនសសាលីហ៊ីនហើយយើងចង់ក្លាយជាអ្នកដែលសលេះក៏ប៉ុន្តែភាពស្ដាយក្រោយនៅពេលនោះគឺលែងមានអត្តន័យទៀតហើយនៅពេលដែលភ្នែករបស់គេបានឃើញទរណកម្មអាហ្សាបរបស់អល់ឡោះហើយតិចរបស់គេបានលឺសំឡេងស្រែកសុំជួយចេញពីក្នុងនរកាពួកគេក៏បាននិយាយថារ៉បាណាអោម្ចាស់របស់ពួកយើងអបសរណាភ្នែករបស់យើងបានមើលឃើញហើយវ៉ាសាមីណាត្រចៀករបស់យើងក៏បានលឺហើយដែរហ្វារយ៉ាណាបញ្ជូនពួកយើងទៅទុនយ៉ាវិញផងណាក់ម៉ាន់សលីហាពួកយើងនឹងធ្វើអាម៉ាឡានល្អ ក៏ប៉ុន្តែពេលនោះពាក្យថាស្ដាយក្រោយលែងមានន័យទៀតហើយសម្រាប់បងប្អូនដែលចូលចិត្តនៅវីដេអូបែបនេះអ៊ីនសាអល់ឡោះអាចជួយ follow បានសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតហើយសម្រាប់បងប្អូនដែលត្រូវការកាលីម៉ាស់អីអីផ្សេងទៀតអាចតាក់ទងមកបានអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍។